មុននឹងយើងបានទទួលទានជាភោជនាហារអីគេភោជនាហារណាអាហារសម្រាប់បរិភោគហៅថាភោជនាហារភោជៈនឹងមកពីធាតុដើមថាភុជៈភោស្រអុហើយនឹងជោប្រែថាអ៊ីតអានឹងនឹងអ៊ីតនឹងអ៊ីតអ៊ីតធីងយ៉ាងអាភោជនាហារវាមកពីពាក្យថាភោជៈហើយនឹងអាហារអាហារសម្រាប់អ៊ីតនឹងគេហៅថាភោជនាហារចេះពាក្យហ្នឹងហ្នឹងហើយណែទំចេះហ្នឹងហ្នឹងហើយហ្នឹងភោជៈហ្នឹងពាក្យដើមគឺភុជៈហ្នឹងភុជៈអឺពាក្យប៉ុននឹងរបស់បរិភោគហ្នឹងមានខាតនិយៈភោជនីយហាហ្នឹងមានអញ្ចឹងទៀតខាតនិយៈភោជនីយហាអើស្អីគឺខាតនិយៈខាតនិយៈរបស់រឹងរឹងដែលតាពីហ្នឹងអញ្ចឹងណារបស់ណារឹងរឹងដែលយើងតាពីបរិភោគហ្នឹងហៅថាខាតនិយៈដល់ភោជនីយហាហ្នឹងស្អីដែលអាចលេបចូលបានញ៉ាំបានទាំងអស់ហ្នឹងហើយហ្នឹងហើយទាំងអស់ពាក្យសមានន័យមានន័យបយាគូយាគូបបោហ្នឹងហើយហ្នឹងហើយរបស់ហត់ទុនទុនហ្នឹងដូចជាស្អីទុនទុនសុបអីហ្នឹងក៏ចូលនៅក្នុងអាយាគូហ្នឹងដែរបាទអញ្ចឹងរាងកាយរបស់យើងត្រូវការភោជនីយហាខាតិនិយភោជនីយហាតែផ្លូវចិត្តរបស់យើងត្រូវការធម្មេហាធម្មេហាធម្មាធម៌មួយជាមួយស្រាហាទៅធម្មាហាហ្នឹងធម៌ជាអាហារធម្មាហាគឺប្រែថាធម៌ជាអាហារជាអាហារជំនួយដល់ផ្លូវចិត្តរបស់យើងនៅស្រុកយើងនេះបើខ្មែរយើងនៅស្រុកនេះហៅស្រុកទី2ឬស្រុកទី3ទី2ហ្នឹងបើយើងទៅនៅជរំទៅថៃហើយបានមកទៀតហ្នឹងស្រុកទី3ហ្នឹងហើយមក direct មកនេះហៅស្រុកទី2ដូចមិនងាយអ្នកណាស្លាប់ដោយសារតែអត់មានខាតនិយភោជនីយហាទេមែនទេនៅនេះហ្នឹងហើយក៏ប៉ុន្តែអាចស្លាប់ដោយខ្វះធម្មាហាដូចជាចងកដូចជាលេបថ្នាំដូចជារត់ចូលឡានរត់ចូលអតេះភ្លើងអានឹងមិនមែនអត់បាយទេគឺអត់ធัวខ្វះធម្មាធម្មាហាហ្នឹងហើយអញ្ចឹងមនុស្សយើងបើយើងនិយាយពីសញ្ញាយើងឃើញថាមានសញ្ញាច្រើនជាងសត្វសត្វមានសញ្ញាតែ3ទេសញ្ញាមួយហៅថាគោចរសញ្ញាគោចរគោស្រអោចររគោចរគោចរមិនទៅគោចរដាគោដាហ្នឹងហើយគោហ្នឹងគឺសត្វគោហ្នឹងហើយចរហ្នឹងគឺចរៈប្រែថាត្រាច់ទៅគោដើរហ្នឹងហើយហ្នឹងហើយប
ប៉ុន្តែគេនិយាយថាទីកោចរអានឹងគឺសំដៅដល់ destination វិញសំដៅទៅដល់កន្លែងត្រូវទៅកន្លែងដែលគោត្រូវទៅកន្លែងណាគឺកន្លែងមានស្មៅកន្លែងមានទឹកដែលវាដើរសំដៅទៅនឹងគេហៅថាទីកោចរហ្នឹងប៉ុន្តែនិយាយថាកោចរទៅទេអានឹងគោដើរប៉ុន្តែប្រើពាក្យថែមថាទីកោចរជាទីកោចរប៉ុន្តែមិនមែនសម្រាប់ប្រើតែសម្រាប់គោឯងដូចជានៅក្នុងវិន័យភិក្ខុហៅថាអគោចរដ្ឋានដែលលើឯងពាក្យហ្នឹងអគោចរដ្ឋានប្រែថាទីកន្លែងដែលមិនគួរត្រាច់ចរទៅទីកន្លែងមិនគួរទៅហៅថាទីអគោចរមិនកន្លែងមិនប្រែថាទីគោមិនទៅឯណាមានន័យថាកន្លែងដែលយើងមិនគួរទៅហ្នឹងហើយអសម្រាប់ភិក្ខុសង្ឃដូចជាអឺកន្លែងស្ត្រីខ្ទើយអីចឹងមកឲ្យទៅហ្នឹងហ្នឹងហើយកន្លែងស្រីរស់ស៊ីផ្លូវភេទអីហ្នឹងមកឲ្យទៅទេហ្នឹងហើយសតិអកោចរហើយមែនតើទៅសម្រាប់លោកប្តីទាំងឡាយហ្នឹងក៏មិនគួរទៅដែរមែនទេជាទីអកោចរហ្នឹងហើយទីអកោចរហើយមិនបានស្មាននិយាយរឿងហ្នឹងនិយាយពីសញ្ញា3ហ្នឹងពួកញាតិញោមជួនកាលចិត្តចង់ឲ្យលោកទេសយូរយូរបែបពីមុននិយាយអីខ្លះភ្លេចបាត់ហើយហ្នឹងសញ្ញា3សញ្ញាហ្នឹងគឺការមិនមែនប្រែតែចាំមិនមែនជាគំនូសទេសញ្ញាកន្លែងនេះគឺស្អីដែលជារឿងដឹងរបស់វាសញ្ញាកន្លែងហ្នឹងប្រែថាការដឹងសញ្ញាមានពេលខ្លះប្រែថាចាំហ្នឹងហើយបើយើងយកមកប្រើនៅក្នុងសង្គមវិញផ្លាកសញ្ញាសញ្ញាបូកសញ្ញាដកខាងក្រៅវិញប៉ុន្តែសញ្ញាកន្លែងធូននិយាយនេះគឺខាងក្នុងគឺដល់តួដឹងបូកទាំងចិត្តបូកទាំងចិត្តសឹកទាំងអស់ដែលដឹងរឿងហៅថាសញ្ញាកន្លែងហ្នឹងអញ្ចឹងបានធូរតែកាលណាយើងជាប់កលានឹងពាក្យហើយមិនដឹងបំណងពុទ្ធត្រាស់យកទៅឆ្លោះគ្នាអីសញ្ញាញរៀនមិញមុនប្រែថាសំគាល់ប្រែថាចាំណាគ្រូឯងថាចឹងអាហ្នឹងចេះពាងប៉ុន្តែពេលញាតិញោមមើលតែពាក្យអង់គ្លេសដឹងហើយកាលណាគេផ្សំទៅវាចេញន័យផ្សេងមែនទេតាមន័យដូចពាក្យ get មួយចឹងបើយើងរៀនតាមវចនានុក្រម get ប្រែទទួលប្រែថាស្អីចឹងទៅដល់ get out get off get in នៃផ្សេងបាត់សញ្ញានឹងចឹងដែរនៅលើពេលគេនិយាយឯងបើនិយាយថាសញ្ញាលេខបូកខាងក្រៅគឺខាងក្នុងក្រៅតែអានោះជិបបើនិយាយថាការចងចាំជាសញ្ញាសញ្ញាប្រតិការចងចាំអានឹងក្នុងឬក្រៅក្នុងសំដៅដល់ការចងចាំរបស់យើងណាប៉ុន្តែបើនិយាយអាកន្លែងនេះសញ្ញា3ហ្នឹងមិនប្រែថាការចងចាំទេប្រែថាដឹងសញ្ញាកន្លែងហ្នឹងប្រែថាដឹងហ្នឹងចាំបានឬក៏ដឹងបានហើយចុះចិត្តនោះទៅណាទៅបញ្ញាទៅណាទៅថានឹងវាធ្វើការជាមួយគ្នាប៉ុន្តែគេហៅពាក្យតែមួយម៉ាត់ថាសញ្ញាហ្នឹងទី1ហៅថាគោចរៈសញ្ញាមានន័យថាដឹងថាពេលឃ្លានហ្នឹងរੋអីបរិភោគអាដឹងអញ្ចឹងហៅថាគោចរៈសញ្ញាដឹងរៀងខ្លួនមនុស្សយើងដឹងថាឃ្លានរហូតនំប៉័ងរហូតបាយរហូតនំបញ្ចុករហូតហាំបឺហ្គឺ
អូឈីហ្វអូអីទៅតាមចំណងចំណូលចិត្តរបស់ខ្លួនឯងមានបាយមានទឹកម្ហូបសម្លតែក្លៀនដឹងមែនទេដឹងហើយហើយដឹងតែមនុស្សឬក៏សត្វដឹងដែរដឹងហើយវាអត់ចេះច្រឡំទេយើងដើរក្នុងព្រៃជួនកាលចាញ់សត្វទេណាសត្វដឹងថាផ្លែណាពុលផ្លែណាមិនពុលអញ្ចឹងបានអ្នកដើរក្នុងព្រៃជួនកាលគេមើលតែស្វាស៊ីអីមើលផ្លែឈើណាតែស្វាស៊ីហ្នឹងកុំឲ្យតែឃើញផ្លែច្រើនច្រើនហ្នឹងសត្វវាអត់ស៊ីផងហ្នឹងហើយហេងសុយពុលវាដឹងវាចាំវាដឹងអញ្ចឹងអ្នកអាចដឹងថាត្រូវស៊ីអីមិនត្រូវស៊ីអីនោះណាអានឹងហៅថាគោចរៈសញ្ញាគោចរៈសញ្ញាអញ្ចឹងសញ្ញានឹងទាំងមនុស្សនិងសត្វស្មើគ្នាមានដូចគ្នាវាដឹងហ្មងមនុស្សយើងដឹងតែត្រូវបរិភោគបាយនំចំណីអីច្រើនមុខចឹងទៅចលែនក៏វាដឹងដែរវាដឹងថារបស់ស៊ីរបស់វាស្អីគេដៃណាគេដឹងហ៎វាមានសញ្ញានឹងដែរហ្នឹងសញ្ញានឹងដែរឃ្លាននោះវាដឹងហ្នឹងហើយអញ្ចឹងបើមនុស្សយើងកើតមកត្រឹមតែចេះរកទទួលទានដើម្បីឲ្យមានឲ្យបានបរិភោគតែប៉ុណ្្នឹងស្មើគ្នាមួយសត្វដែរណាប៉ុន្តែបើពុកអលួយអន់ជាងសត្វវិញសត្វចេះពុកអលួយដើម្បីចិញ្ចឹមជីវិតទេហ្នឹងហើយណាកុំអាងទៅឈ្មោះមនុស្សចលែនអត់ដែលទៅលួចពីណាតិចស៊ីដីហ្វ្រីមែនទេហ្នឹងហើយអញ្ចឹងបើគិតត្រឹមតែជាការស្វែងរកអាហារស្មើគ្នាស្មើគ្នាទី2ហៅថាកាមសញ្ញាកាមកស្រអានិងមោកាមសញ្ញាគឺបើមនុស្សយើងហៅថាស្រឡាញ់គ្នាប្រុសស្រីជាប្តីប្រពន្ធមែនទេចេះស្រឡាញ់ចេះយកគ្នាជាប្តីប្រពន្ធអញ្ចឹងទៅហើយសុទ្ធតែសត្វវាអត់ចេះចេះទេចេះអូឆ្កែអីដល់ខែវាដឹងមកណាដឹងណាចង្រិតក៏វាដឹងដែរក៏ទុំរុយញាតិញោមខ្លះចំលោកចេះស្រឡាញ់គេដែរអាត្មាថាងប់ហើយចង្រិតក៏វាចេះដែរងប់លោកអត់កាន់តែមានវិន័យហាមតាមែនទេណែញាតិញោមជឿថាអាត្មាចេះស្រឡាញ់គេអត់ចេះជឿ10ឆ្នាំមុនទេបងឥឡូវក៏ចេះដែរហ៎មែនតានិយាយត្រង់ហ្នឹងត្រង់ទៅលោតហ្នឹងឯងវាកាន់ថាវិន័យដូចអាត្មានិយាយម្សិលមិញអញ្ចឹងណាវិន័យហាមកាយវាចាវិន័យញាតិញោមឲ្យតែនឹករឿងវិន័យលោកគឺឧបមានឹងច្បាប់ទៅដឹងហើយវិន័យលោកដូចច្បាប់បោះរដ្ឋអញ្ចឹងមនុស្សប្រព្រឹត្តខុសច្បាប់មិនមែនត្រឹមតែមានចិត្តទេទាល់តែចេញសកម្មភាពឧទាហរណ៍ថាចង់ចាប់រំលោភគេខណៈចិត្តចង់ហ្នឹងទៅចាប់មិនកើតគ្នាអត់បានធ្វើអីផងហ្នឹងច្បាប់ចាប់បានទេអញ្ចឹងវិន័យក៏ចាប់អាចិត្តហ្នឹងអត់បានដែរយល់ទេវិន័យលោកណាណាវិន័យញាតិញោមកាន់សិលនឹងក៏ដោយញាតិញោមរសាបោសិទ្ធសិលថ្ងៃនឹងតមអីតមលៀបក្រែមណាលៀបក្រែមមិនក្រែមទេ
្រីមក្រែមម៉េក្រែមម៉េហ្នឹងអាក្រែមក្រែមថែមម្សៅបបោមាត់ខ្មៅដាក់ឲ្យដាច់ផ្សេងអីហ្នឹងណាអាហ្នឹងតមប៉ុន្តែជួនកាលចិត្តចង់ដែរណាប៉ុន្តែអត់ដាច់ទេណាសិលហ្នឹងអត់ដាច់ទេហ្នឹងហើយគណៈចង់អត់អីទេគណៈចង់អត់អីទេឧទាហរណ៍ថាឥឡូវយើងថ្ងៃសិលយើងតមអាហារពេលល្ងាចព្រះអង្គមិនមែនហាមមិនឲ្យឃ្លានណាគណៈតមកុំឲ្យយល់ទេយល់ទេហ្នឹងហើយបើយើងយល់អាហ្នឹងយល់ចិត្តលោកផងថាលោកតែនៅចឹងដែរគ្រាន់តែហាមកុំឲ្យទៅញ៉ែគេកុំឲ្យទៅចាប់គេទៅប៉ះពាល់គេប៉ុណ្្នឹងតើបើវិន័យនឹងហាមដល់ចិត្តទៀតចប់ហើយអាត្មាហ្នឹងហើយសំបីតែយើងធ្លាប់កុហកឃើញទេដល់ពេលយើងរសាសើយើងថាតាំងចិត្តអត់កុហកមានពេលខ្លះចង់កុហកលេងអូនឹកឃើញភ្លាមចិត្តនឹងវាទៅបាត់ហើយប៉ុន្តែយើងមានដាច់សិលណាអត់ដាច់ទេណាតើលេចិញជាវិចារឬកាយវិន័យហាមកាយនិងវាចាណាវិន័យដូចច្បាប់ញញុំមើលមនុស្សអាចជាប់ទោសបានពាក់ព័ន្ធនឹងចិញសកម្មភាពតាមផ្លូវកាយហើយនឹងពាក្យសម្ដីនិយាយបរិហាគេនិយាយមូលបកាច់គេណាជេរបចោលគេទៅអានឹងមានផុសតាំងគេប្រដឹងបានណាតែបើសិនមានត្រឹមតែចិត្តមើលអត់ឃើញស្ដាប់អត់ឮមែនណាមើលអត់ឃើញស្ដាប់អត់ឮចាប់មិនបានប៉ុន្តែសួរថាចិត្តមានអកុសលទេមានអញ្ចឹងហើយបានជាយើងត្រូវស្ដាប់ត្រូវសិក្សាដើម្បីអប់រំចិត្តទៀតហ្នឹងហើយពីព្រោះអីពីព្រោះឥឡូវហ្នឹងហាមបានមែនកាយវាចាតែយើងអត់អប់រំអាចិត្តហ្នឹងតាំងណាវាខ្ទុះខ្លាំងហ្នឹងហើយវាបញ្ចេញកាយវាចាមកប៊ឹមធំមកមែនទេដូចគ្រាប់បែកអញ្ចឹងណាយើងខឹងទៅទុបយើងអត់បធូរវាហ្នឹងហើយគឺប៉ោងខ្លាំងដូចកងឡានអញ្ចឹងវាតឹងពេកទៅត្រប់កដៅទៅវាតឹងទៅតឹងទៅតឹងទៅវាអត់បធូរតាមវ៉ាល់វឹមខ្ទេចអញ្ចឹងសញ្ញាទី2ហៅអីគេមិញកាមសញ្ញាហ្នឹងហើយគឺដឹងចេះដឹងឲ្យចលែនមកស្រឡាញ់មនុស្សវាស្រឡាញ់ទេអត់ទេឲ្យស្វាមកស្រឡាញ់តម្រៃស្រឡាញ់ទេអត់ទេវាស្រឡាញ់គ្នាវាអត់វាដឹងណាកុំមកយោបវរកញ្ញាអីទៅឲ្យស្វាអីវាខ្ពើមទៅទ្រោគ្នាវាអញ្ចឹងវាដឹងវាស្រឡាញ់គ្នាវាអញ្ចឹងទី1ណាអញ្ចឹងបានព្រះអង្គឲ្យយើងរៀនឲ្យយើងប្រៀបធៀបថាតើជីវិតយើងទាទៅរកសេចក្តីប្រសើរហ្នឹងប្រសើររឿងអីអ្នកខ្លះទៀតគេប្រសើររឿងគេថាំងអញដើរឌីតណាក៏បានដែរគេថាគេប្រសើរហើយនោះស្មានតែខ្លាំងជាងគោឡើងកហើយគោឡើងកមកភូមិមកស្រុកប្រវៀម្នាក់ឯងជូកឡើងកមែនទេជូកជ្រូកហើយកោគេគ្រាវអស់ហើយអាណាពូជអត់ល្អនោះអាត្មាសំនាងឯងកើតជាមនុស្សបើកើតជាគោរៀងចេះគេគ្រាវបាត់ហើយគេទុកនោះទល់តែគោមានធំគេទុកបើកាត់ពូជញញុំកើតនំពេញអត់សូវដឹងឯណាដល់ស្រុកស្រែបានដឹងអាហ្នឹងណាមិននិយាយអាភិអីទេនិយាយរឿងមែនតែនហ្មងណាគោតាមានតូចតូចតែជំទង់គេគ្រាវឯងអាឈ្មោលណាហ្ន
នឹងឯគេមិនទុកប្រកាត់គូចខូចទៀតទេអានោះព្រោះកាលណាគ្រាវឆាប់ធំតែទុកអត់ងាយអត់ងាយថត់អត់ងាយធំហ្នឹងឯងហើយម្យ៉ាងទៀតតែទុកទុកជួនកាលវាដើរទៅជុលគ្នាវាខ្លាំងនឹងគ្រាវទៅខ្សោយហើយណាកម្លាំងគោប៉ុនមនុស្សបើគ្រាវមិនដឹងប្រែអញ្ចឹងដែរអត់ណាគោឡើងកបើសិនជាអត់គ្រាវគូតស្វិតបោកធំអីបើថាគ្រាវអាបោកទូចក៏គូតធំវិញគោណែពូព្រោះជើងការថ្មនិយាយទៅក្មេងៗគាត់កើតនំពេញក៏អត់សូវដឹងរឿងអត់ដឹងរឿងទេអត់ដឹងណែគោគ្រាវវិធីគ្រាវគោមាន2មួយដំមួយទៀតកាត់យកពងចេញមកដំនឹងគេចាប់គោចងចងជើងឲ្យវាណែនទៅហើយឧទាហរណ៍ដូចពងគោអញ្ចឹងគេយកខ្សែប្រព័ន្ធម្រាមដៃមួយរុំឲ្យណែនទៅហើយយកបនួងដំភឹងភឹងអញ្ចឹងណាអានឹងគ្រាវគោហ៎អត់ឈាមទេវាដំឡើងខ្ទេចបែកខ្ទេចទៅណាណាដូចអត់ឃើញតបៅអីទៅវារួញទៅដំបងវាធ្លាក់មកស្តោកអញ្ចឹងដល់ដំទៅរួញខ្ញុំអញ្ចឹងណាបាបអីនៅស្រុកជីដូនថ្មមួយហើយជីដូនថ្មគាត់ប្រាប់ម្នាក់ហ្នឹងរស់ស៊ីគ្រាវគោនៅពេលដែលគាត់មុននឹងស្លាប់មួយអាទិត្យស្រែកចេញសម្លេងគោមកស្រែកឲ្យអោបពងស្រែកអូអូចេញអញ្ចឹងណាអាហ្នឹងមិនមែនរឿងក្នុងកាពីរឿងមែនតើបានសញ្ញា2មិញសញ្ញាទី1អីគេគោចរៈសញ្ញាចេះដឹងឃ្លានអីរោស៊ីអីដឹងកុងករូអីហ្នឹងដូចមិនដែលសុំលុយរត់ផងមែនទេវាដឹងថារោស៊ីអីណាវាដឹងហ្នឹងអើហើយទី2កាមសញ្ញាវាចេះស្រឡាញ់ចេះស្រឡាញ់គ្នាស្រឡាញ់ញាតិវាមិនមែនតែត្រឹមញីឈ្មោលអីប៉ុណ្ណឹងទេគ្នាវាកូនវាចេះស្រឡាញ់ទី3ហៅថាមរណៈសញ្ញាមរណៈសញ្ញាមរណៈស្គាល់ពាក្យមរណៈស្លាប់ហ្នឹងមនុស្សយើងខ្លាចស្លាប់ទេខ្លាចសัตว์ខ្លាចស្លាប់ទេខ្លាចសัตว์អីក៏ខ្លាចដែរហ្នឹងអញ្ចឹងស្មើគ្នាកន្លែងហ្នឹងឥឡូវយើងយកបើយើងជាមនុស្សទី1ត្រូវតែប្រឹងរស់ស៊ីឲ្យមានបានដើម្បីកុំឲ្យខ្វះខាតបរិភោគក្រំជាងសัตว์នៅនៅទេក្រំតែដើម្បីរស់ទេមិនតាន់ក្រំជាងសัตว์ទេហ្នឹងហើយអត់ទី2យើងធំឡើងត្រូវរៀបការប្តីប្រពន្ធត្រូវមានប្រពន្ធមានកូនក្រំជាងសัตว์ហ្នឹងសัตว์វាចេះបកកើតកូនវាដែរតាហ្នឹងអត់តាន់ក្រំជាងទេទី3យើងគិតពីកន្លែងមួយទៅកន្លែងមួយដើម្បីរស់ព្រោះខ្លាចស្រាប់ស្លាប់ក្រត់បាយជាងសัตว์នៅអត់ទេសัตว์ក៏វាខ្លាចស្លាប់ដែរមានត្រឹមប៉ុណ្ណឹងហើយអត់មានប្រព្រឹត្តសក្តិល្អអីដល់គេដល់ឯងគេហៅថាមនុស្សសត្វដេរិឆានហ្នឹង
យល់ទេគាត់តែចេះរស់ស៊ីលោលុយឲ្យមានបានដើម្បីបរិភោគដើម្បីមានស្រីមានអីណានៃកិច្ចពីសេចក្តីស្លាប់ប៉ុណ្ណឹងស្មើស្មើនឹងសត្វរស់ស្មើនឹងសត្វប៉ុណ្ណាបើរស់ដោយមិនបៀតបៀនគេដើម្បីរស់ហាឬក៏មិនលួចគេមិនប្លន់គេអានឹងស្មើនឹងសត្វប៉ុន្តែចូលទៅដល់លួចប្លន់គេសម្លាប់គេដើម្បីរស់អាចធ្លាក់ក្រោមសត្វបន្តិចហ្នឹងហើយដូចគោអីមិនដែលទេណាហ្នឹងហើយអត់មានទៅសម្លាប់គេដើម្បីតំណែងដើម្បីយសស័ក្តិដើម្បីណូណូណូអត់មានទេបណ្ឌិភាពខុសផ្លែងគ្នាមនុស្សដែលប្រសើរជាងសត្វតែមួយឯងហៅថាធម្មសញ្ញាធម្មសញ្ញាមិនប្រែតែចេះធัวទេណាប្រែឲ្យងាយស្ដាប់ថាដឹងខុសត្រូវដឹងអ្វីគួរធ្វើអ្វីមិនគួរធ្វើចឹងណាធម្មសញ្ញានៅក្នុងធម្មសញ្ញាហ្នឹងសត្វអត់មានទេគាត់រស់តាមបែបធម្មជាតិរបស់គាត់ព្រោះតែធម្មសញ្ញានឹងឯងដែលសត្វលោកជាមនុស្សយើងនេះចេះអភិវឌ្ឍខ្លួនពីមុនរស់នៅតែប្រៃដូចតែសត្វដូចអីចឹងរហូតដល់គេយល់ថាសត្វមកពីស្វាមនុស្សយើងណាហ្នឹងហើយប៉ុន្តែដោយសារការអភិវឌ្ឍខ្លួនដល់ឲ្យអភិវឌ្ឍខ្លួនទៅ100ឆ្នាំមុននេះនេះមិនតាន់មានផ្ទះមានភ្លើងមានអគ្គិសនីទេប៉ុន្តែមនុស្សមានធម្មសញ្ញានឹងចេះគិត develop ហៅថា thinking mindចិត្តអត់មានអា thinking mind ហ្នឹងទេអត់ទេវារស់បែបណាសត្វកេងការូកាលពី 1,000 ឆ្នាំមុនរស់របៀបណាឥឡូវនេះវានៅតែរស់របៀបហ្នឹងវារស់តាមបែបធម្មជាតិរបស់វាមែនទេប៉ិនមនុស្សដោយសារមានអាធម្មសញ្ញាហ្នឹងទើបចេះអភិវឌ្ឍខ្លួនហ្នឹងហើយប៉ិនក៏ដោយសារតែមានអាធម៌នឹងមួយដែរបានមនុស្សនឹងមានដល់15ថ្នាក់មានពេលខ្លះធ្លាក់ក្រោមសត្វមានពេលខ្លះប្រហែលសត្វមានពេលខ្លះលើសសត្វតែសត្វប៉ុណ្ណានៅតែប៉ុណ្្នឹង business skill have not been taught in animals area business skill នឹងមិនត្រូវបានបង្ហាត់នៅក្នុងសង្គមសត្វទេបើទោះជាគេយកមកប្រហាត់ខ្លះៗឲ្យលេងប៉ាហីក៏ដើម្បីមនុស្សយកលុយទៅដែរទេមែនទេហ្នឹងហើយมันអាចបរៀនវាទៅវាទៅបើក business ខ្លួនវាណោអត់ហ្នឹងចឹងថ្មផ្ដើមប៉ុណ្្នឹងក៏ញាតយកមានសំណួរអីសាកសួរពោះនិយាយតែម្នាក់ឯងទៅដូចពុលទឹកមាត់តែឯងពួកក្នុងនេះនេះក្នុងប្រូក្រាមដាក់ធម្មទេសនានិងធម្មសាកាឆាធម្មទេសនាគឺលើកធម៌មកឧទេសលើកធម៌មកនិយាយលើកធម៌មកបញ្យលដល់ធម្មសាកាឆាសាកសួរគ្នាទៅវិញទៅមកដូចលោកសូត្រព្រឹកមិញអញ្ចឹងធម្មសាកាឆាអេតាមមៀងកលមុតតាមៀងកិរិយាសន្តានាគឺការសាកសួរគ្នាទៅវិញទៅមកនឹងជាមង្គលដ៏ឧត្តមមិនបាត់ជាមង្គលព្រោះយើងបានចេះបានដឹងហ្នឹងហើយសូត្រមកព្រឹកមិញសឹងអស់មកកពីអស់កពីហើយប៉ុន្តែយើងស្ដាប់បានស្ដាប់បានស្ដាប់បាន
ហ្នឹងហើយបាទបាទហ្នឹងយកនេះបានលឺអត់ដាក់ចូលសូមជម្រាបសួរបងប្អូនអ៊ំពូមីងទាំងអស់ហើយនៅលោកម្ចាស់ហើយគុំលោកម្ចាស់សូមការទូមានឲ្យសូមសួរទាំងចង់ឲ្យលោកម្ចាស់ជួយបញ្យលធរដែរថាមានម្ដាយចាស់ហើយមានបងប្អូនអញ្ចឹងណាហើយចង់បានម្ដាយហ្នឹងមកមើលកូនចៅតើមើលទៅចង់ឲ្យលោកម្ចាស់ជួយបញ្យលតើមានល្អឬមួយត្រូវធ្វើយ៉ាងម៉េចកុំឲ្យដូចថាបាបព្រោះអីម្ដាយហ្នឹងគាត់ថាបើចំពោះខ្ញុំពីមុនតើអត់យល់ដែរតែគាត់ឥឡូវស្ដាប់បានធัวខ្លះខ្លះចង់ចែកអំលែកបងប្អូនមិត្តភ័ក្ដិអីចឹងណាថាដល់ឥឡូវយល់ទៅយកមកពិចារណាម្ដាយមានកូន7ហើយចាំកូនធំបានអស់ដល់អាយុ66ហើយមិនដឹងថ្ងៃណាយើងមកណាទៅទេតែគួរតែគាត់ធ្វើយ៉ាងម៉េចឲ្យម្ដាយហ្នឹងរស់ស្រួលប៉ុន្តែឥឡូវយើងយល់ធัวហើយចង់ឲ្យលោកម្ចាស់ជួយបញ្យលទៀតតើធ្វើយ៉ាងណាឲ្យបងប្អូនអីចែកនំលេខទុកឲ្យចង់លោកម្ចាស់ប៉ុណ្ណាជួយសំណាងអាត្មាអត់កូនមិនអត់កូនទេមិនតាន់មានកូនខុសគ្នាទេមួយអត់កូនមួយមិនតាន់មានអឺម៉ែបើមានកូននឹងគិតថាម៉េចដែរទេនេះអឺចឹងយើងត្រូវពិចារណាមើលតួបាបតួបុណ្យសិនជាងកាយយើងវិនិច្ឆ័យតែអ្វីដែលយើងមើលពីខាងក្រៅនោះវាអត់ត្រូវទាំងអស់ហែមិនថាឲ្យតែម៉ែមើលចៅសិតតបាបមែនទេណាវាមានមើលអត់បាបមើលឲ្យកើតបុណ្យទៀតវាអាចមានអញ្ចឹងឧទាហរណ៍ម្ដាយនឹងគាត់គិតឃើញថាកូនរវល់អញ្ចឹងណាហើយគាត់ចង់ឲ្យចៅគាត់នឹងរស់នៅឲ្យត្រឹមត្រូវគាត់ខ្លាចថាបើម្ដាយឪពុកដែលជាកូនរបស់គាត់ហ្នឹងមើលថែចៅហ្នឹងมันបានល្អទេវាទៅសែបគប់តារញាតខាងក្រៅឬក៏មិត្តភ័ក្ដិខាងក្រៅទៅវាអាចថ្ងៃក្រោយខូចបាក់ទាំងអស់គ្នាដូច្នេះក៏គាត់លះសេចក្តីសុខខ្លួនឯងហ្នឹងដើម្បីមើលថែចៅហ្នឹងដោយការពេញចិត្តដោយការអនុគ្រោះមើលអញ្ចឹងបានបន់នេះដល់ចិត្តអនុគ្រោះដោយចង់ឲ្យខ្មែរហ្នឹងអើកូននឹងចេះខ្មែរផងឧទាហរណ៍អញ្ចឹងគាត់យល់ដល់យល់បើបដោយឲ្យទៅទៅសាលាយកទៅដាក់អាដេញស្អីឆាលខៀទៅក្មេងហ្នឹងអត់ចេះខ្មែរទេអញ្ចឹងគាត់
គាត់មិនដឹងថាទៅណាដែរនេះបើនិយាយទៅគាត់ទៅបដិបត្តិធួយណាក៏គាត់អត់ទេអីចឹងណាគាត់ចង់មកអប់រំចៅនឹងឲ្យបានល្អដោយបំណងរបស់គាត់យើងអត់ប្រើគាត់ទេតែជាការទៀមទារបស់គាត់ហើយយើងក៏ឲ្យឱកាសគាត់ដែរឧទាហរណ៍ម៉ែចាស់ហើយទៅសិលទៅទៀនអីទៅតែសិលអញទៅប៉ុន្តែថ្ងៃត្នេអញមើលអីធម្មតាចឹងណាបើរបៀបនឹងវាជាសេរីភាពហើយល្អទៀតចៅចៅចេះខ្មែរមែនហើយអាចមានមនោសញ្ចេតនាជាមួយយាយមែនចឹងណាប៉ុន្តែបើក៏អត់ចង់ផងយើងទាគាត់មកមើលមើលកូនខ្ញុំតិចមើលម៉ែឯងទៅវត្តទៅទៅទៅអានឹងវាកាត់ចេញពីចិត្តប្រមាថរបស់យើងចឹងណាវាកាត់ពីចិត្តប្រមាថរបស់យើងយើងវាអត់បានឲ្យតម្លៃថាគាត់នឹងជាម៉ែទេបើជួលអ្នកបម្រើវាអស់លុយច្រើនពេកបើប្រើម៉ែវាអត់អស់លុយស្រួលបាបឬបុណ្យមើលតែពីចិត្តមើលតែពីចិត្តរបស់យើងអញ្ចឹងអំពើនឹងដូចគ្នាជាដូនមួយគាត់មើលចៅប៉ុនអត់មានទោសហើយបានបុណ្យទៀតកើតបុណ្យទៀតជាដូនម្នាក់ទៀតមើលចៅដែរក៏ប៉ុន្តែវាកើតតែបាបទី1ក៏អត់ចង់កូនគេបង្ខំឲ្យមើលអានឹងទោសទាំងសងខាងគាត់ក៏អត់ចង់ប៉ុណ្ណឹងហើយកូនជាបង្ខំឲ្យគាត់មើលគាត់មើលទាំងអត់ចង់ទាំងតោម្នោះឯយើងនេះបង្ខំគាត់ឲ្យមើលទាំងមិនឲ្យតម្លៃគាត់អានឹងទៅជាទោសយល់ទេហ្នឹងហើយជាទោសបើគាត់អត់ចង់យើងនឹងក៏អត់ចង់ប៉ុន្តែយើងមិនមែនថាអត់គាត់ទៅមិនបានទេតែគាត់មានមនោសញ្ចេតនាចំពោះចៅរបស់គាត់គាត់ឃើញកូនទុកលំបាកអីចឹងទៅក៏គាត់ជួយសម្រាលទៅភាពជួយសម្រាលរបស់គាត់មិនមែនជាទោសអីទេនៅតែជាចិត្តអនុគ្រោះនៅតែជាកកសល់កុំឲ្យថាឲ្យតម៉ែជួយកូនទៀតបាបមែនទេពួកកូនហើយនឹងអ្នកដតីនឹងដូចតែគ្នាតាឧទាហរណ៍ថាឥឡូវខ្ញុំនិយាយឲ្យកាន់តែយល់ថាឥឡូវញាតិញោមអាយុ6 7អស់ហើយណាស្រាប់តែទៅណាទៅណីទៅស្រុកខ្មែរស្រាប់ឃើញកូនក្មេងម្នាក់កំសត់ណាចិញ្ចឹមក្មេងហ្នឹងបានបនអត់បនអត់បនចុះបើចៅយើងក៏មនុស្សម្នាក់ជីវិតម្នាក់ដូចតែគ្នាវាគ្រាន់តែឈ្មោះថាចៅតាអាកូនគេដែលយើងអាណិតនោះថាជាកុសលកើតឡើងចៅយើងនេះឲ្យបាយវាក៏បនវាកាក់ឆ្កែយើងនឹងក៏ឲ្យឆ្មាយើងនឹងក៏ឲ្យតែកើតពីចិត្តអនុគ្រោះអញ្ចឹងត្រូវប្រើជំនាញចរចាគួរមានជំនាញចរចាល្អនៅក្នុងគោបំណងដរដ ael អញ្ចឹងបានអ្នកខ្លះហ្នឹងជាប់ពាក្យមួយថាកំប្រៅម៉ែបាបកំប្រៅលោកបាបអញ្ចឹងវាដាច់ពីគ្នាទៅរៀបអីវ៉ាន់នៅវត្តអត់ហ៊ានហៅលោកជួយទេអញ្ចឹងខំអើយខំឡើងហត់លោកដូចស្ពីងស្ពីងហ្នឹងទៅឧទាហរណ៍អញ្ចឹងណាណាអត់ហ៊ានពួកពលលើតែទៅហៅលោកប្រៅបាបលើអញ្ចឹងត្រូវប្រើកັບពយៈពាក្យមិនមែនប្រៅទេជួនកាលយើងលើកអាហ្នឹងលោកម្ចាស់នេះធ្ងន់ដល់កណ្ដាលលើអត់រួចអត់ប្រើទេគ្រាន់ប្រាប់លោកនឹងមានចិត្តជួយទៅស៊ីហ្នឹងហើយនោះកណ្ដាលលើកអានេះអត់រួចសោះលោកម្ចាស់ឃើញទេអត់ប្រើទេឬក៏សួរលោកម្ចាស់អាចជួយបានអត់សួរចឹងទេក៏អត់អីដែរសួរតាមានប្រើអីណាបើលោកឯកភាពធ្វើអូខេអានឹងរឿងរបស់លោកបើសិនជាឲ្យតាពឹងពាក់សត្វតបាបញាតិយកមន្តថ្មមកបន់ក៏បាបដែរអានឹងដូចប្រើមែនអត់
ពោះហៅមកហៅមកធ្វើអីមិនឲ្យសូធัวមកឲ្យទេសនាហើយបើសិនណាមុនឲ្យធ្វើនេះមុនឲ្យធ្វើនោះបាបអញ្ចឹងអ្នកព្រំបាបមុនគេមិញមុនមកឲ្យទេយល់ទេអាហ្នឹងបើវាខោដូចប្រើចឹងតែបើបញ្ជាណែលោកឯងអត់មានតូនណែនេះណាត្រូវទេសនាប្រាប់គេអាហ្នឹងបានចាត់ពីស៊ីយល់ទេយល់ទេហ្នឹងហើយកាលណាយើងយល់ពីដំណើរចិត្តរបស់យើងយើងធ្វើអីទៅហ្វ្រីមកអញលើកដៃសួរហ្នឹងហើយនិយាយច្រឡំលើកដៃហ្នឹងហើយអញ្ចឹងវាពាក់ប៉ុណ្្នឹងម្ដាយអញ្ចឹងតើតើគាត់មកហ្នឹងគាត់ពេញចិត្តនឹងជួយឬក៏គាត់ហត់ហើយគាត់ចាស់ហើយយើងជាប្រើគាត់អាហ្នឹងវានៅលើយើងហ្នឹងហើយអញ្ចឹងត្រូវតែមានជំនាញក្នុងការចរចាហ្នឹងហើយក្នុងវិន័យព្រះអង្គថាឲ្យប្រើកប្បយៈពាក្យឧទាហរណ៍ឥឡូវកប្បយៈពាក្យមានន័យថាពាក្យគួរញាតិញោមលោកពួកពលកទទួលបញ្ញើអីអត់បានទេបញ្ញើហ្នឹងកណាផ្ញើនេះទៅផងអត់បានទេញើទៅនេះញើទៅនោះអីហ្នឹងឲ្យលោកយកមកវិញអត់បានទេក៏ប៉ុន្តែមានកប្បយៈពាក្យមានន័យថាជំនាញក្នុងការកោះចរចាបើយើងនិយាយមែនទែនលោកម្ចាស់លោកចាស់មុនទៅស្រុកខ្មែរឬកឡោពេញនៅសួរយើងណែកឡោពេញនៅហើយបើសិនជាខ្ញុំកណាចង់ផ្ញើអីទៅបានទេបើលោកថាបានអូខេយើងកាន់សួរណាយោមយោរឿងរបស់លោកតែបើយើងអត់ចេះប្រើពាក្យកណាសុំផ្ញើផងអាហ្នឹងប្រើហើយស៊ីណែដូចអង់គ្លេសគេប្រើពាក្យ Could you pass me a water please cup of water please ជាសួរ Could you see ណែជា question ណាមានប្រើណាបើមិនអាចទេកុំមិនហុចមកវាជា yes no question yes ឬ no see ជា yes no question ឬក៏ជាវាមិនមែនជាវាមិនមែនជាអដញ្ញាស្អីពួកសំណួរមានមិនមែនបង្កប់បញ្ជាទេបើបង្កប់បញ្ជាមិនឲ្យគ្នាមានផ្លូវជ្រើសរើសអានឹងទៅជាការប្រាយល់ទេហ្នឹងហើយពោះឧទាហរណ៍ដូចភិក្ខុនឹងសាមណេរមានកប្បយៈពាក្យភិក្ខុមិនអាចជោកស្មៅមិនអាចកាត់ស្លឹកឈើមិនអាចអីបានទេដាក់ស្រាប់តែដើមឈើនោះវាសុបទ្រុបអញ្ចឹងប្រាប់សាមណេរសាមណេរដើមឈើនេះទៅសុបទ្រុបដល់ហើយណាបើស្រឡះជាងនឹងតិចល្អណែនជុលកាត់ស្អីអោស្មៅភិក្ខុមិនអាចជោកបានហើយឬក៏ប្រើគេឲ្យជោកក៏អត់បានដែរភិក្ខុណាសាមណេរធ្វើបានហ្នឹងសាមណេរនេះស្មៅនៅច្រើនអញ្ចឹងក្អែបច្រើនណាបើវាលជាងនឹងតិចល្អសាមណេរយល់ទៅជោកមានប្រើហើយណាយល់ទេដីតាហួសពីប្រមាណខែឡើងទៅភិក្ខុជីកអត់បានទេដូចគេដឹកចាក់ថ្មីលោកជីកបានវាមិនតាន់មានសត្វនៅណាណាតែតដីលើសពីប្រមាណខែទៅលោកជីកអត់បានទេភិក្ខុអត់បានទេសាមណេរបានអញ្ចឹងបើលោកចង់ធ្វើរោងមួយតនឹងលោកប្រើកប្បយៈពាក្យសាមណេរកណាត្រូវការរណ្ដៅមួយដើម្បីដាក់សសរនោះមិនប្រើឲ្យជីកទេត្រូវការរណ្ដៅកណាត្រូវការរណ្ដៅអានេះស្មារតីនៅលើកមកឧទាហរណ៍ដើម្បីឲ្យញាតិញោមចេះប្រើជាមួយនឹងឪពុកម្ដាយជាមួយនឹងលោកក៏ដោយតែយើងទៅវត្តហើយមែនទេហ្នឹងហើយអញ្ចឹងបើជាសំណួរមិនប្រើទេចាំតែប៉ុណ្្នឹងជាសំណួរមិនប្រើទេព
ួរអាតូស៊ីតនេះមានអ្នកគាត់នៅក្មេងៗគាត់ចេះតបថាហ៊ីលោកប្រើដែរលោកឆាន់ដែរមិនកុំជួយសោះអញ្ចឹងឮតែនិយាយថាប្រើលោកបាបប្រើលោកបាបលោកនៅតែត្នេឯងប៉ុនដំដោះហត់ចងប់ហើយលោកចាំមកដល់សម្មាសម្មាទៅវិញបាត់អស់លីហ្នឹងហើយអញ្ចឹងសរុបមកវិញថាពាក្យប៉ុននឹងកូននឹងតើមានការគោរពម្ដាយឬអត់អញ្ចឹងណាហើយបើការមើលនោះវាជាការពេញចិត្តរបស់អ្នកម្ដាយនោះអាហ្នឹងវាមិនមែនជាទោសរបស់កូនទេប៉ុន្តែបើសិនតែម្ដាយអត់ចង់ផងយើងចេះតែប្រើគាត់អាហ្នឹងទៅជាកំហុសរបស់យើងហ្នឹងហើយមានអីទៀតទេ